តើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកបានប្រកាសជាផ្លូវការហើយថ្ងៃនេះថាប្រជុំអាស៊ានអឺរ៉ុបនៅថ្ងៃទី25ខែវិច្ឆិកា25 21ខែវិច្ឆិកាឆ្នាំ2021អញ្ចឹងប្រធានបទដែលត្រូវនិយាយពេលហ្នឹងគឺមានប្រធានបទខ្ញុំនិយាយអញ្ចឹងមិនសួរមាន Facebook គេថាខ្ញុំអ្នកនាំពាក្យនាំអីព្រោះខ្ញុំនិយាយអំពីអនុរដ្ឋមន្ត្រីក្រសួងការបរទេសទៅអាមេរិកទៅកម្ពុជាខ្ញុំដឹងខ្លះពីក្រសួងការបរទេសគេថាខ្ញុំអ្នកនាំពាក្យនិយាយជំនួសអាការវិភាគការតាមដានទំនាក់ទំនងយើងដឹងអញ្ចឹងហើយបានខ្ញុំមើលឃើញថាប្រធានបទដែលត្រូវប្រជុំនៅប្រទេសកម្ពុជាចុងឆ្នាំនេះគឺថាជាមួយអាស៊ានអឺរ៉ុបហ្នឹងគឺមានប្រធានបទ3ទាក់ទងទៅនឹងតើការទប់ស្កាត់កូវីដស្ដារសេដ្ឋកិច្ចឡើងវិញយ៉ាងម៉េចហើយបញ្ហាប្រធានគណៈបកប្រឆាំងនៅប្រទេសកម្ពុជាត្រូវមានបកប្រឆាំងដោយរបៀបម៉េចកុំឲ្យបាក់មុខបាក់មាត់គ្នាក្នុងការទៅជែកគ្នាឈានទៅរកការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់បោះឆ្នោតជាតិអាណត្តិទី7 2023ហើយនឹងបញ្ហានៅភូមិក៏ជាប្រធានបទក្តៅក្នុងការទៅជែកនៅឯប្រទេសកម្ពុជានឹងដែរអានឹងយើងឃើញថាវាសម្ពាធនយោបាយនៃការចរចាការទូតមិនមែនការបង្ខំដោយតែយើងចង់បានធ្វើថ្ងៃនេះចង់បានស្អែកទេអញ្ចឹងខ្ញុំមើលឃើញថាសន្ទុះប្រជាធិបតេយ្យនៅភូមិអត់មានចុះថយលោកហាសានបាទបាទបាទ